អ្នកមកពីណាឪ ហ៎ មកពីណា អូអញមកផ្ទះយន់ណា លឿនលឿនអកលបែអកលលឿងដាច់ អីគេ ឪឪឪសឹងសហការជាមួយរដ្ឋាភិបាលទៅរាជរដ្ឋាភិបាលខំអំពាវនាវណាស់ឲ្យប្រជាជនសហការជាមួយគ្នាទី1កំសៅកន្លែងណាមិនចាំបាច់កំសៅចេញពីផ្ទះពេកអរាល់ការចេញចូលនេះឲ្យពាក់ម៉ាស់ណាឲ្យមានទឹកអកលលាងដៃលាងអីដើម្បីអីដើម្បីគិតពីសុខភាពប្រជាជនខ្លាចប្រជាជនឆ្លងពីមួយទៅមួយមួយទៅមួយឲ្យសហការមួយគេអញ្ចឹង អាពាក់មីបើឯងខ្ពើមអញប្រាប់ខ្ពើមអញហើយក៏មកយកលេសអីណាលាងដៃលាងជើងស្អីអា ឯងនិយាយអត់ចេះស្ដាប់គេអញ្ចឹងឯងមើលស្ដាប់បញ្ជុទូទួអត់ទេ ឯងនិយាយស្ដាប់គេមែនឯងនិយាយមានគេណាមកនិយាយ យើងរស់ក្នុងប្រទេសយើងស្ដាប់មើលតើក្នុងប្រទេសគេធ្វើអីខ្លះយើងច្រឡំគេច្រឡំ ហើយចុះក្នុងប្រទេសប៉ុណ្ណាណាអាណាប៉ុណ្ដោស្ដាប់អញឲ្យកាពីអញឲ្យស្ដាប់ប្រទេសហ្មង ហើយយើងចូលរួមសហការបន្តិចបន្តិចយើងអាចធ្វើបានទៅគាត់តែលាងដៃគាត់តែពាក់ម៉ាស់គាត់ណាមិនចាំបាច់កុំទៅណាចេញពីផ្ទះមករយៈពេលដែលកំពុងតែមានបញ្ហាជំងឺ ហើយបើឯងចំណាប់ណាហើយលាងដៃតែខ្លួនឯងទៅឲ្យតែស្អាត ពាក់ម៉ាស់អើណា អូអញមិនពាក់ទេអញហ៊ានពាក់ថប់ដង្ហើមងាប់ឥឡូវណាម៉ែអញដូចឆុងគ្នាមកអញពាក់ម៉ាស់ គឺហ្នឹងវាធ្វើឲ្យយើងវាចូលតាមច្រមុះយើងតាមអារេងខ្យល់ដកដង្ហើមយើងហ្នឹងប៉ះពាល់ដល់ក្នុងប៉ះពាល់ដល់សួតអើអញអត់មានស្ដាប់កូនសោះហ្មងអើ នេះបើថាវាខ្លាចខ្យល់ចូលតាមដង្ហើមអញយកតែម្រាមដៃពីរញុកផ្លុកហើយចូល ហើយជាពិសេសខ្ញុំយកឯភ័យមួយជំងឺ Covid-19 ហ្នឹងអើ អឺ ចង់និយាយថាចេះអត្រានៃការស្លាប់ច្រើនបំផុតគឺអាយុចាប់ពី70ឆ្នាំឡើងទៅគឺអាយុចាស់ចាស់ហ្នឹងគឺងាយនឹងស្លាប់ណាស់អើ អូខ្លាចទៅខ្លាចដល់វានិយាយខ្ញុំភ័យអញមិន70ពីអាកូនឯងច្រឡំអាយុហើយនេះនេះកុំនេះនេះអញទៅអាយុ69ទេឯកូនណាណាឆ្លងអាឆ្លងតែចិត្តណោះអញ69ឯងចូល តាមទៀតមកអញ្ចឹងមិនមែនខ្លាចអីទេយើងសម្បត្តិភាពអស់នេះឲ្យសុំផល អត់ នេះកូនកូនលាងដៃអស់ឪពុកកុំឲ្យឪពុកឆ្លងជំងឺឬឪពុកចឹងនឹងមិនទេពុក បើគេខ្លាំងគេលាងជើងអាចារ្យលាងគេគូចឹងលាងគូអញមកណាហើយលាងដៃហើយសល់គូសល់ខ្លួនណាអ្នកលាង ឥឡូវខ្ញុំលាងដៃឲ្យសិន អត់អញមកលាងម្នាក់អត់អញអាប់មិនអញខ្លាចដល់គេទៅ ហើយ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  អើអញទៅវត្តអញជួយឆ្លុះមួយឯងណា អត់ទេអត់ដល់ទៅវត្តទេ អញទៅហើយ អើថៃ អើយសុំផលអីមិនបាច់ទៅវត្តទេអើមករយៈហ្នឹង ចុំ ទៅវត្តប្រជុំជនច្រើនណាស់ហើយ អូយហើយថៃ ផ្អាកសិនទៅផ្អាកមួយរយៈសិនទៅអើ អើគាត់ទៅទៅ បងប្អូនអើយកូនខ្ញុំវាចង់បំផ្លាញសាសនា ទេអើឥឡូវអត់ស្ដាប់មិនបំផ្លាញសាសនាទេគាត់ថាមករយៈពេលនេះចង់ឲ្យស្ងប់ស្ងាត់សិនចង់ឲ្យនៅផ្ទះសិនទៅអីស្ដាប់ខ្ញុំអញ្ចឹងអើអូនឯងក៏អញ្ចឹងដែរនេះលាងដៃទេ នំនេះស្គួតអស់ពេញមកផ្ទះស្គួតអស់ ឈួតម៉ាច់ខ្ញុំការពារអនាម័យសុខភាពឪ ប្រាប់កូនឯងទាំងពីរណាវត្តឯងអញបើសិនជាឲ្យរើសបានអញទៅយកទុកវត្តអញងាប់ចុះទុកវត្ត យល់ឲ្យឯងថាអញ្ចឹងក៏បានឲ្យឯងថាអញ្ចឹងក៏បានប៉ុន្តែពេលឯងទៅវត្តហើយមិនមែនថាវត្តហ្នឹងកន្លែងច្រឡំជំងឺទេយើងការពារ ការពារ តែឯងទៅប៉ះមនុស្សប៉ះមនុស្សឬក៏ឯងទៅវត្តទេប៉ុន្តែឯងឆ្លងអករិកម្មរយៈជីកង់3តាមរយៈជីម៉ូតូដប់មកឆ្លងពីឪឯងមកនេះមកដល់កូននៅផ្ទះហ្នឹងទៀតនេះ ដឹងអីនេះឪ អត់ឯងដល់អាស្មានយ៉ាងមានអានឲ្យតាណារួចទេអើយងាប់មកផ្ទះអស់គ្នាហើយ តើឲ្យគាត់ទៅវត្តហួស អូននេះស្រាប់បងគាត់ចឹងឲ្យយើងឲ្យយោបល់គាត់ខ្លះទៅអូន ចុះបើគាត់ចង់ទៅអញគាត់ អញ្ចឹងឲ្យយោបល់គាត់ទៅអត់ឯងទៅចង់ឲ្យគាត់ទៅដែរ អញទៅហើយព្រោះលោកឪចាំអញណាចឹង វល់ឯងកុំទៅឪសុំវល់អីមកអើយ អូយបងធ្វើហើយហ្នឹង ហេហេហេ អើអត់អីទេ អូខាយណាអូខាយណា អូយ អីជួយអាកុលអាកូនអូខាយណា ឥឡូវចាឲ្យឯង អញខាយណាហេអាកុលគេបានលាងមុខលបួសទេអញមានលបួសណា អីគេឪលឿនដៃខ្ញុំឲ្យសុំវល់ អនាម័យឪអនា អញ ម័យ លាងទេជួយអញផងកូនអើយ ការពារសុខភាពឪឯង អើយ មើល អញ ឥឡូវចាឪទៅក៏ទៅទៅទៅវត្តតែប៉ុន្តែឪដាក់តាមខ្លួន អត់ដាក់ទេបើចឹងដែរអញផឹកមកទៅអញផឹកអាកុល មិនដែរ អត់ ឥឡូវធ្វើម៉េចនេះ ហេអញខាយអញណាកូនអើយកូននេះ ឥឡូវចឹងចង់សាច់ឪឯងហ្មងណាតើឲ្យគាត់ទៅ អឺទៅពេលឯងខ្ញុំពិបាកនិយាយចឹងអត់ឯងសហការជាមួយរដ្ឋាភិបាលអត់មានសហការជាមួយក្រសួងសុខាភិបាលឲ្យគាត់ខំអំពាវនាវទៅថ្ងៃទាំងយប់ដើម្បីអីដើម្បីតែសុខភាពប្រជាជនអាយុប្រជាជនទៅឪឯងមិនក៏គាត់អាយុជីវិតខ្លួនឯងមិនស្រឡាញ់ចឹង តែដល់អញយល់ហើយឲ្យគាត់ថាបើលើកលែងអញមួយទៅ អញ្ចឹងបើម្នាក់ម្នាក់ចិត្តតែគិតចង់ចឹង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 គ្រប់តែគ្នាលើកលែងគ្រប់តែគ្នាចឹងមិនច្រឡងពេញទាំងអស់ទេឪ អញឡងហើយអញទៅតែអញហ្នឹងហើយលោកហ្នឹងបើឆ្លងឡងពីអ្នកលោកចុះ ទៅពីណាលោក ឯងគិតចឹងគេគិតចឹងដែរ មកលើម៉ែអញសុំបោតអញទៅ ទៅទៅទៅ ឥឡូវពាក់ម៉ាស់ឪពាក់ម៉ាស់ អញពាក់ទៅ ឥឡូវឯងសុំវល់ឯងតែមួយយ៉ាងឯងពាក់ម៉ាស់ពាក់តែម៉ាស់មួយឲ្យទៅតើតើ អូអា តើឯងពាក់តែម៉ាស់មួយខ្ញុំឲ្យទៅតើ អញពាក់អំផ្លេទេណា ពាក់រហូតដល់វត្ត ពាក់ដល់វត្ត ថ្ងៃដែលតាមមើលអញដល់វត្តណា ពា អញ្ចឹងគួរស្រឡាញ់ណាឪហ្នឹង ទៅចោះជីយោអញមកទៅវត្តហើយហើយឈ្នះអញ យាយអ៊ំតាចាគាត់ឲ្យខ្ញុំមកដើរប្រាប់អ្នកភូមិថាវត្តយើងបិទហើយ អីគេអាគេបាត់វត្ត បាទបិទវត្តហើយមិនទៅអ៊ំ អឺលោកបាត់វត្តហ่า